បាទបាទបាទថ្ងៃនេះបានមកតេស្ត skin Aloy បាទហានៅក្នុង Mobile Legends គឺមិនណាទៀតថាពី Abel Dream Abel Dream នេះអាហ្នឹងគឺបង្ហាញតែបាទគឺ skin នឹងមួយណាក៏វាជឿជាក់ដែរបាទជឿជាក់នេះបាទ skin តំបើកបានថ្មីថ្មីឥឡូវចូលមកតេស្ត hero ឥឡូវសុំឲ្យតែ hero ក៏មានដែរបាទមានតែ skin ហើយដក hero ត្រៀមលេងហើយដកមកម៉ែមើលរឿងចង់បង្ហាគឺបង្ហាមែនតើបង្ហាយកមែនតើចូលមកដើមហ្គេមនេះមានអីទៀតក្រៅពីទៅស៊ីបើពណ៌ក្រហមហើយបាទឥឡូវបងដើរទៅម៉ែជឿជាក់បាទមើលគេដើរបាទគឺ skin មានមួយណាក៏វាជឿចិត្តដែរបាទបើ recall វាដើរវាឆ្លោះកញ្ចក់មើលដែរនេះគឺខ្លាញ់អាក្រក់ជឿចាំមើលទៅមើលមើលទៅ recall វាឆ្លោះមើលកញ្ចក់ដែរនេះឈូមចាំមកកោបើបាទវាយមួយកោមិនរួចប្រូគ្នានឹង3នាក់ដកហើយឥឡូវស៊ីបើយកហើយនឹងមកពីសាត់ម្ដងកូននេះអស់ជាកូននេះចាប់តាមស្វាយគេបាទ4ហើយត្រៀមហើយទៅប្រូគេដឹងប៉ឹងហើយខ្លាញ់បាទវាយថបបាទគឺ fan នេះចង់មកកោកោទៅមិនរួចប្រូម៉ៃស្រីចាស់ដាក់បានអត់បាននេះមកខៀបាទការក្រាស៊ីពេបានទៅតាមបាយគេបាទជឿជាក់ដល់ក៏តែនេះមកដល់តាមបាយអាសត្វនេះបានមកខៀវារត់លឿនមែនតើណានឹងបាយស៊ីដងពន់ទៀតហើយបាយខ្ញុំចិត្តងាប់ទៀតហើយសាហាវវាដល់កន្លែងនេះស្មៃបានផលពីរដងណាហើយវាយមួយអាឈូហើយជួបប៉ិននេះទៀតវាយកន្លែងហ្នឹងវាយបានមកខៀមកបាឈូកន្លែងដេញវាយ Leslie ទៅវាយអត់បានដល់កន្លែងនេះទៀតឡែនឲ្យវាយ Leslie ទៀតគឺកន្លែងនេះអូដល់កវាយវាយដល់កមានម្ដីដែរហ្នឹងវាយបានធាដែរហើយអត់ឈូទៀតឌឺពេក early មិនដើរគោបានពីរធាទៀតពេលនេះចូលឲ្យវាយប្រយដល់កន្លែងនេះចាប់តាមស៊ីបេសគេស៊ីអីវាយអត់បានធាទៀតគឺនៅមួយកន្លែងមួយកន្លែងបានខៀយកមកបាទវីដេអូខ្ញុំតែប៉ុណ្្នឹង។